แม่นะ รู้จิตเข้าวิซิมเรียบอ่ะ เนี่ยรู้ยึดเท่าเนี่ย เนี่ย มันจะใบจำเปรียบเทียบแบบหนึ่งนี่là ngay แต่งั้นจังสายจิมหกดีละ đấy sai chi mình cả ได้ไงได้บ้านตัวที่บีมาดักตัวดำน้ำสงการจมวยตอนเช้า 老气好， นี่มันเห่า 老气好，老师，好了，看了吗？ บ้องตัวบ้องเจนหยิกไม้ไต่บ้อง ใช่ใช่ชิบะจริง เจบาแช่แม่น่ะตัวเท้าเปล่าไว้นะ ถอดก่อนนั่งเปลี่ยนไปโจสเลยเนี่ยทนมีเจ็ดเจ็ดใส่เจ็ด โอเคช่วยกันหน้าตอนบ้านนี่เนอ การน้ำเป็นเลยชิวออกโก เนี่ยยมบ้านกระหม่อมโอวันตินนึงรู้ชิดโดยอัศรีกายยังนึกไม่ยังจะตามห่างกับเตียวไอ้หรอข้างในของทางนี้เอาคนกดหลุมมาจานจำนวนในตึกศพบอกกดชงุ้ยให้ปีแซ่สไซมีบอกกดคือกดเปิดหลุนเองเรานี่ยังดอเหรอโลคอลคาเฟ่นั่นนี่มีหรือบอกยังมีจานนั่นเนี่ยเล่นยังไหมเล่น I latte I mean I love you I love you too I love you too nào à sắp Hey, cho họ lại New Dương ở mà chụp New Dương này bắt bóng tìm tôi tiền này. Là Dương mau chung khía hái đang chim bắt bóng đang chim riệp là cùng rượu vạn tranh tơ là hái nên là không biết từ lắm này này viên vay miền miền này ใหญ่ดีไรน้ำเก็บว้าวดีไร nơi bờ máu เมาปีหน้าพร้อมเต้นอย่าให้ดิ trăm tinh đâu tinh nông được bao giờ bảo mày lại được chung mùi không សម្រាប់ការធ្វើដំណើរចេញពីបាត់ដំបងមកភ្នំ1005គឺមានផ្លូវពីរ3ជម្រើសហើយពួកយើងសម្រាប់ចិត្តជិះតាមផ្លូវសំឡូតថ្មីគួរតែរកកន្លែងសុវត្ថិភាពជ្រុកសិនចាំបន្តដំណើរទៅមុខទៀតហើយដោយសារតែទេសភាពស្អាតពេកមានផ្លូវកាច់កោងផងមានទេសភាពភ្នំផងពួកយើងជិះឈប់ដើម្បីថតរូបនិងថតវីដេអូតាមផ្លូវផ្លេចខ្លួនដាច់បាយតែម្ដងហើយគ្រាន់តែចូលមកដល់ទឹកដីវាវែងភ្លាមគឺថាទេសភាពកាន់តែស្រស់ស្អាតបៃតងស្រស់បំព្រងតែម្ដងភ្នំទូចភ្នំធំនិយាយទៅគឺនៅជុំវិញខ្លួនយើងសិតតែភ្នំហើយវិសេសបានស្រូបយកខ្យល់អាកាសបរិសុទ្ធមកអញ្ចឹងទៀតជីវិតមានន័យសម្រាប់យប់នេះពួកយើងសម្រាប់នៅផ្ទះលំហែបងបារាំងគ្នាយើងខ្លះជួលតង់គាត់ហើយខ្លះទៀតគេយកតង់មកខ្លួនឯងដោយសារតែជក់ថតតាមផ្លូវពេកគ្នាខ្ញុំប្រហែលអ្នកនេះមកដល់ក្រោយគេហើយពេលមកដល់គ្នាយើងខ្លះគាត់បានរៀបចំតង់និងចំអិនម្ហូបដែលយើងបានទិញពីសៀមរាបនិងបាត់ដំបងមកស្រាប់ឆ្អិនបដាហេចឹងឥឡូវយើងបានមកដល់កន្លែងគេងហើយគឺយើងកំពុងតែរៀបចំអាំងសាច់ក្រកអាំងត្រីហើយគ្នាយើងយប់នេះគេងច្រើនមែនតើ8 9តង់តែការយកដល់ធំហ៎បាទអូខេchung chẳng thấy đây khao luôn một con wow chef chef món ăn hả chef master chef cái này chạy là bột mấy chạy là bột lớn nghe nó phải thôn lời chef cái đó anh ấy sẽ cho vô mau bây giờ bị đấy hết là lại Seoul xăm xương nằm soi vậy đẹp xả lứa ha xem phim xả lứa ខាងនេះគ្នាយើងខ្លះគាត់យកតង់មកខ្លួនឯងឥឡូវនេះក៏កំពុងតែរៀបចំដំឡើងហើយបាទគេលឿនណាទូចញ៉ាច់ណែដូចមុងណាគេស្លៀកបឡូនណា